វីដេអូមួយនេះខ្ញុំសូមផ្ដាំទៅសភាពនារីជាទីស្រឡាញ់របស់បងផាឡាជាពិសេសកូនក្មួយជាទីស្រឡាញ់បងផាឡាសូមផ្ដាំណាមិនមានអ្នកណាធ្វើបាបយើងក្រៅពីយើងខ្លួនឯងទេគ្មានអ្នកណាធ្វើបាបយើងក្រៅពីយើងអនុញ្ញាតឲ្យគេធ្វើបាបយើងខ្លួនឯងទេអូនឆែកខ្លួនឯងតិចមើលចំណុចខ្លាំងចំណុចខ្សោយរបស់អូនណាតើអ្នកណាដឹងខ្លះអូនឆែកខ្លួនឯងតិចមើលថារឿងរ៉ាវជីវិតរបស់អូននេះភាពខ្លាំងភាពខ្សោយរបស់អូននេះតើអ្នកណាដឹងខ្លះ check សិនអញ្ចឹងអ្នកដែលធ្វើបាបយើងបានគឺមានតែសត្រូវដែលបន្លំធ្វើមិត្តយើងអូនខ្ញុំប្រាប់ថានៅមុខយើងល្អអស្ចារ្យល្អដូចទេវតាក្រោយខ្នងអាក្រក់អស្ចារ្យលួចចាក់ពីក្រោយសាហាវណាស់អូនត្រូវចាំណាគ្មានមនុស្សច្រើនអបអរពេលអូនមានបាននោះទេអូនត្រូវចាំណាគេមិនសប្បាយចិត្តពេលដែលឃើញអូនមានបាននោះទេ មិនប្រកាសថាអ្នកនឹងឯងខ្ញុំណាអូនតែអបអរសាទរនឹងភាពមានបានភាពជោគជ័យអូនទេអញ្ចឹងបានគេឲ្យអូនបច្ចិតបច្ចាញ់ឲ្យមែនតែនចំណុចខ្លាំងនិងចំណុចខ្សោយរបស់អូនដែលឲ្យគេដឹងអញ្ចឹងអ្នកដែលធ្វើបាបអូនបានមានតែអូនអនុញ្ញាតឲ្យគេមានធម៌ពលលើផ្លូវចិត្តអូននិយាយរឿងខ្លួនឯងព្រឹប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 ប្រាប់គេទាំងរឿងគ្រួសារអើយទាំងរឿងប្តីប្រពន្ធអើយទាំងរឿងសេដ្ឋកិច្ចអើយទាំងរឿង1 2 3 4 5អើយកុំឲ្យសោះអូនហេតុអីមនុស្សណាប្រែប្រួល ខ្លួនយើងនៅក្បត់ខ្លួនយើងបាននៅកុហកខ្លួនយើងបានចុះតម្រាំតែអ្នកដទៃអញ្ចឹងណាចំណុចខ្សោយរបស់យើងគឺនៅកន្លែងហ្នឹងអញ្ចឹងបើសិនជាអូនបានមើលវីដេអូនេះហើយបងសូមផ្ដាំមិនថាយុវជន Gen Z ឬមួយមិត្តនារីដែលបងបានស្ដាប់ទាំងអស់នេះហើយអូនត្រូវតែ private ថាមានឯកជនភាពគ្រប់គ្រងចិត្តឲ្យជាប់មិនប្រកាសថាអូនមានរឿងជោគជ័យជាច្រើនណាអូនត្រូវបរិយាយប្រាប់ទេមិនប្រកាសថាមិត្តរបស់អូននឹងអបអរសាទរនឹងជោគជ័យនឹងអូននឹងទេតែបើអូនសួរថាពិតមែនមិនពិតទេបងផាឡាមានអ្នកខ្លះគឺជាមិត្តល្អតិចណាស់អូនតិចណាស់អូនមានដឹងអត់អូនឃើញមនុស្សប្រុសគាត់មានមិត្តភក្តិប្រុសដូចគ្នាគាត់ខ្សែគប់គ្នាបានយូរណាប៉ុន្តែមនុស្សស្រីបើមានមិត្តភក្តិខ្សែគប់គ្នាអត់សូវបានយូរទេអូនមើលទៅណាមិត្តភក្តិហេតុអីមនុស្សស្រីសាំញ៉ាំមនុស្សស្រីអញ៉ែអញ៉ៃបងហ៊ាននិយាយចឹងហ្មងណាណែមិត្តភក្តិក៏ដោយអូនអ្នកខ្លះមិត្តភក្តិខ្លះខ្សែគប់សម្លឹងតែផលប្រយោជន៍ទេថ្ងៃនេះអូនទៀបជាងគាត់អត់អីថ្ងៃនេះអូនស្មើគាត់អត់អីថ្ងៃស្អែកអូនរៀងហើបជាងគាត់បន្តិចក៏អត់អីដែរប្រើអវ៉ាន់ប្រែនតិចក៏អត់អីដែរតែខានស្អែកអូនលើសគាត់គាត់ប្រែទឹកមុខភ្លាមមានអត់មានអូនជីវិតនេះក៏ត្រូវតែមានរឿងពិតគឺត្រូវតែមានជីវិតគឺត្រូវតែមានហ្មងអញ្ចឹងពីសាបបងផាឡាទៅតើអូនអនុញ្ញាតឲ្យគេមានធម៌ពលលើផ្លូវចិត្តអូនគេធ្វើបាបអូនបានសាពីផាឡាទៅតែអូនឲ្យគេដឹងរឿង private អូនរឿងចំណុចខ្លាំងចំណុចខ្សោយអូនគឺអូនទេដែលអ្នកធ្វើបាបខ្លួនឯងមិនមែនអ្នកដទៃទេអញ្ចឹងអូនត្រូវតែមានអកំបាំងសម្រាប់ខ្លួនឯងត្រូវតែមានផ្លូវក្រោយសម្រាប់ខ្លួនឯងកុំប្រាប់គេទាំងអស់ដូចបងនិយាយចឹងពីផាឡាទៅមានតែប៉ុណ្្នឹងអរគុណ។